លប់របស់ខ្មែរបុរាណរបស់យើងណាបានបន្តរហូតមកដល់បច្ចុប្បន្ននេះគឺតកតងនឹងទេបើទោះបីជារស់នៅទីណាក៏កើតក្តៅក្រហាយដូចដេកអភ្នំភ្លើងដែរណាហេតុដូច្នេះហើយបានជាទៅនឹងកតិអប់រំណាហើយមុននឹងទៅក៏ត្រូវប្រគល់តួនាទីគឺភិរៈអ្នកថែរក្សាព្រហ្មវិហារធម៌ទាំង4នេះប្រគល់ជូនដល់ទេពតាឆ្នាំថ្មីពនាងគូរាគទេវីឥឡូវនេះសូមអបអរសាទរនៅទេវតាឆ្នាំថ្មីពនាមរាគសាទេវីទទួលនៅក្បាលអនុព្រះសិរសានៃព្រះបិតាដែលអំពីទេវតាឆ្នាំចាស់ពនាងកោរាគទេវីដើម្បីរក្សាមនុស្សលោកសូមអនុមោទនាអស់ទេវតាទទួលជំពៀនណាអរគុណទេវតាណាឆ្នាំចាស់ណាណាណាថ្វាយគុំលីហា stand up, stand up, stand up. OK ណាចិត្តចប់ហើយញោមអើអបអរសាទរទេវតាឆ្នាំថ្មីពនាមរាគសាទេវីទទួលប្រសិទ្ធសានៃព្រះបិតាដើម្បីថែរក្សាមនុស្សលោកយ៉ាងនេះអបអរសាទរទាំងអស់គ្នាញោមអូហ្នឹងហើយសូមទេ